ស្រឡាញ់ដែលនាំឲ្យមានកម្មពីវេរាគឺស្រឡាញ់ហួងហែងអញ្ចឹងស្រឡាញ់អីក៏ដោយស្រឡាញ់អីក៏ដោយដែលនាំឲ្យមានកម្មពីហ្នឹងគឺស្រឡាញ់ហួងហែងស្រឡាញ់ដោយអត់យោគយល់ប៉ុន្តែបើស្រឡាញ់ដែលជាសេចក្តីចម្រើន គឺស្រឡាញ់អនុគ្រោះនឹងអនុគ្រោះគ្នាសង្គ្រោះគ្នាស្រឡាញ់មិនក៏ដោយស្រឡាញ់មិត្តភក្តិក៏ដោយស្រឡាញ់ម៉ែឪស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីស្រឡាញ់មិត្តដូចគ្នាភេទដូចគ្នាមិនដូចគ្នាឲ្យតែកើតពីចិត្តអនុគ្រោះគ្នា គឺជាមង្គល កណាឃើញអត់ ឃើញទេហ្នឹងហើយនរណាបេះដូងសកលជាងពុទ្ធទៀត កណា ព្រះអង្គចែកមកចប់កុសលក៏អត់មានភេទអកុសលក៏អត់មានភេទដែរ កណា ស្រេចហើយតើទៅយើងជួយគ្នាបានកម្រិតណាហ្នឹងហើយតែអាស្រឡាញ់ឆាប់អស់ណាអាស្រឡាញ់ស្រឡាញ់ហួងហែងទេតែបើស្រឡាញ់ដោយអនុគ្រោះយូរទៅកាន់តែសំណោះគ្នាយូរទៅកាន់តែនឹកគ្នា កណា ព្រោះ your problem is mine, mine is yours. It is called understanding love. ហ្នឹងហើយ ទៀនចាក់ចាក់តាណា ហ្នឹងហើយនៅក្នុងសង្ឃៈហ្នឹងករុណាមេត្តាស្រឡាញ់ អត់ស្នេហាតែអត់យល់ ហ្នឹងហើយអញ្ចឹងបានយើងឃើញអឺអ្នកដែលអាចរស់នៅដល់ចាស់ចាស់រៀងខ្លួនហ្នឹងហ្នឹងហើយហ្នឹងហើយមកឃើញជាក្តីស្រឡាញ់មែនតើ កណា មកដូចឃើញញោមអីចឹងបើនិយាយពីដូចយុវវ័យអាម្នាក់ញក់ដាក់ក្លេគ្មានទេ កណា ប៉ុន្តែនិយាយពីគាត់គិតគ្នា កណា គិតគ្នាពេលឈឺអីថែមើលគ្នា កណា ណាភ័យព្រួយអាហ្នឹងស្រឡាញ់បែបហ្នឹងដែលពុទ្ធសរសើរ នៅបាប ហ្នឹងហើយប៉ុន្តែស្រឡាញ់ហួងហែង កំណាញ់ ហ្នឹងហើយកំណាញ់គិតតែអារម្មណ៍ខ្លួនឯងហ្នឹងហើយអាហ្នឹងវានាំឲ្យមានពីរមានន័យថាចិត្តយើងវាអត់សុខ សក់ ខ្លួនឯងនឹងវាអត់សុខទេ កណា ផ្ដល់ក្តីសុខឲ្យគេណាបើខ្លួនឯងឆេះរហូត ឆៃរហូតកណា មែនទេ កណា ហ្នឹងហើយ